Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទបានវិចារសូមជម្រាបសួរលោកអ្នកនាងប្រិមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាថ្មីម្ដងទៀតបាទនៅរាត្រីនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនឹងពិភាក្សាទៅលើប្រធានបទស្ថានភាពអំពើពុករលួយនៅក្នុងស្ថាប័នរដ្ឋហើយនៅក្នុងបន្ទប់ផ្សាយមានវត្តមានវាគ្មិនអេដាមឆៃសវុតជាអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយនិងលោកព្រៀបកុលនាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាបាទជម្រាបសួរវិក្មិនពីរបាទលោកអ្នកនាងជាទីមេត្រីអំពើអំពុករលួយគឺជាមូលហេតុចម្បងដែលនាំមកនៅអយុត្តិធម៌សង្គមហើយនៅអាណត្តិនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសន្យានឹងរៀបថានឹងធ្វើកំណែតម្រង់ឲ្យស៊ីជម្រៅដោយផ្ដើមធ្វើការងារដំបូងបង្អស់គឺពង្រឹងអភិបាលកិច្ចល្អក្នុងស្ថាប័នសាធារណៈប្រឆាំងអំពើពុករលួយបកពុនិយមនៅក្នុងស្ថាប័នរដ្ឋសង្គមស៊ីវិលបញ្ជាក់ថាបើសិនណារាជរដ្ឋាភិបាលអាចកាត់បន្ថយអំពើពុករលួយបានជាអតិបរមានោះប្រជាពលរដ្ឋនឹងអាចស្គាល់រសជាតិយុត្តិធម៌សង្គមហើយក៏បើកផ្លូវឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចដែលពលរដ្ឋទូទៅអាចទទួលយកបានគ្រប់គ្នាបាទទោះជាយ៉ាងណាក្តីអំពើពុករលួយក្នុងស្ថាប័នរដ្ឋត្រូវបានគេរកឃើញថាវាមានលក្ខណៈជាប្រព័ន្ធរួចទៅហើយហើយក៏ចាក់ឬកូលស្មុគស្មាញនឹងមិនងាយនឹងកំចាត់បានងាយៗទេបាទនារីត្រីនេះជើងនឹងពិភាក្សាអំពីបញ្ហាប្រឈមនានាព្រមទាំងយុទ្ធសាស្ត្រក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយដើម្បីឲ្យប្រជាពលរដ្ឋទទួលបានយុត្តិធម៌និងការអភិវឌ្ឍព្រមទាំងទទួលបានភោគផលពីសង្គមមានលក្ខណៈសុខភាពនិងសុខធម៌បាទជាកិច្ចចាប់ផ្ដើមនេះខ្ញុំចង់ជម្រាបសួរទៅឯកឧត្តមអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយមុនអាដាមអាចបញ្ជាក់ត្រួសអំពីលទ្ធផលនៃការងាររបស់អង្គភាពប្រឆាំងអំពើពុករលួយក្នុងរយៈពេលមួយឆ្នាំយល់តែចំណុចសំខាន់មកជជែកអាដាមជិតបាទសូមអរគុណដែលបានសួរសំណួរដែលល្អមកកាន់យើងខ្ញុំក្នុងនាមខ្ញុំជាអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយក៏សូមជម្រាបជូនពីបញ្ហាការងារដែលអង្គភាពប្រឆាំងអំពើពុករលួយបានធ្វើមួយឆ្នាំកន្លងមកមិនមែនយើងធ្វើមួយឆ្នាំកន្លងមកទេការងារនេះគឺយើងចាប់ផ្ដើមធ្វើតាំងពីច្បាប់ប្រឆាំងអំពើពុករលួយបានបង្កើតមកបាទហើយបានចូលជាធរមានយើងធ្វើការវិសោធនកម្មច្បាប់ហើយវិសោធនកម្មច្បាប់រួចហើយបានចូលជាធរមាននៅថ្ងៃទី2ខែសីហាឆ្នាំ2011បាទអញ្ចឹងអង្គភាពចាប់ដំណើរការការងាររបស់ខ្លួនបាទហើយដំណើរការការងារហ្នឹងទៅតាមអីទៅតាមច្បាប់បាទប្រឆាំងអំពើពុករលួយនេះឯងដែលយើងត្រូវអនុវត្តទៅតាមគោលការណ៍ច្បាប់ទី2យើងមានច្បាប់ហើយយើងធ្វើតាមអីទៀតធ្វើតាមផែនការយុទ្ធសាស្ត្ររបស់ក្រមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយទី3គឺយើងធ្វើតាមផែនការសកម្មភាពរបស់អង្គភាពប្រឆាំងអំពើពុករលួយអញ្ចឹងយើងធ្វើការនេះមិនមែននឹកឃើញយើងធ្វើទេបាទយើងធ្វើទៅតាមផែនការនីមួយៗតាមជំហាននីមួយៗដែលច្បាប់តម្រូវឲ្យអង្គភាពយើងធ្វើបាទអញ្ចឹងកន្លងមកគឺយើងធ្វើតាមរូបភាពនេះឯង
សម្រាប់បាទតាមផែនការយ៉ាងវិញដែរអត់រយៈពេលក្នុងមួយឆ្នាំដែលយើងនិយាយឆ្នាំចុងក្រោយដែលឆ្នាំ2013នេះគឺកិច្ចការងារសំខាន់ដែលអង្គភាពធ្វើគឺយើងចាប់ផ្ដើមកែតម្រង់សេវាសាធារណៈបាទជាចម្បងហើយទី2យើងបានធ្វើកិច្ចការមួយទៀតគឺកិច្ចការចុះផ្សព្វផ្សាយច្បាប់បាទចុះផ្សព្វផ្សាយច្បាប់ហ្នឹងគឺតាំងពីថ្នាក់ជាតិដល់ថ្នាក់ក្រោមជាតិបាទយើងបានធ្វើកិច្ចការនេះជាច្រើនអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋយើងធ្វើឲ្យមន្ត្រីរាជការធ្វើឲ្យកងកម្លាំងប្រដាប់អាវុធរបស់យើងធ្វើឲ្យអ្នកវិនិយោគទុនឯកជនក៏គាត់បានជ្រួតជ្រាបអំពីអំពើពុករលួយបាទអំពីច្បាប់ដែលចែងថាអ្នកប្រព្រឹត្តអំពើពុករលួយតើត្រូវទទួលទោសតាមច្បាប់អីបាទអញ្ចឹងយើងមានច្បាប់ប្រឆាំងអំពើពុករលួយបាទអញ្ចឹងអង្គភាពធ្វើគឺធ្វើទៅតាមនីតិវិធីរបស់ខ្លួនដែលមានប្រឡងមកបាទត្រង់ចំណុចហ្នឹងចាប់អារម្មណ៍លើចំណុចសេវាសាធារណៈមួយអត់ដល់តែលំអបានរបៀបមិនហើយសេវាសាធារណៈសេវាសាធារណៈនេះយើងបានធ្វើការផ្សព្វផ្សាយហើយយើងបានអនុវត្តយ៉ាងម៉េចអនុវត្តកន្លងមកយើងបានឃើញហើយថាអ្វីដែលសេវាក្រមតុកដែលយើងចំណាំនិយាយថាសេវាក្រមតុកសេវាក្រៅច្បាប់មកបាទអញ្ចឹងឥឡូវនេះយើងចាប់ដើមជាទម្លាប់អាក្រក់ហ្នឹងយើងបានធ្វើការកែតម្រូវមកវិញកែតម្រូវមកវិញយើងធ្វើឲ្យតាមក្រសួងស្ថាប័ននីមួយៗបាទត្រូវធ្វើជាប្រកាសរួមមួយខ្ញុំអាចពីសម័យក្រសួងហ្នឹងជាមួយនឹងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដើម្បីកំណត់តម្លៃសេវាសាធារណៈថាសេវាណាដែលត្រូវយកសេវាណាដែលមិនត្រូវយកបាទហើយយើងបានកំណត់ពេលវេលាថាពីពេលដែលដាក់ឯកសារចូលនឹងត្រូវប្រគល់ឯកសារមកវិញពេលណាបាទអញ្ចឹងនេះគឺជាកិច្ចការដែលយើងធ្វើចំពោះមុខដែលយើងកំពុងធ្វើបាទណាយើងកំពុងតែធ្វើនេះជាកិច្ចការបន្ទាប់ពីកែលម្អហើយនៅតែមានពាក្យបណ្ដឹងចូលមកអង្គភាពឆាំងធ្វើពុកលួយទៀតទេអត់សម្បូរពាក្យបណ្ដឹងទេពេលដែលយើងកែតម្រង់នេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋធ្វើឲ្យមន្ត្រីរាជការធ្វើឲ្យកងកម្លាំងប្រដាប់អាវុធយល់ពីច្បាប់ប្រឆាំងពើពុកលួយអញ្ចឹងមានការចូលរួមគ្រប់គ្រងយ៉ាងច្រើនបាទយ៉ាងច្រើនសន្ធឹកសន្ធាប់ពីឆ្នាំ2012យើងទទួលពាក្យបណ្ដឹងបានជាង700ជាង700ក្នុងនោះពាក្យបណ្ដឹងអនាមិកដែលមិនមានឈ្មោះនោះបាទវាច្រើនជាងអ្នកដែលមានឈ្មោះបណ្ដឹងមានឈ្មោះបាទចុះដល់មកឆ្នាំ13ដែលយើងធ្វើការកែតម្រង់នេះបណ្ដឹងចេញឈ្មោះមកបាទការគម្រងស៊ីជំរៅរបស់យើងហ្នឹងធ្វើឲ្យសាធារណជនគេយល់ដឹងអំពីច្បាប់ហ្នឹងគេហ៊ានលាតត្បាងការពិតអញ្ចឹងការប្តឹងមកមានឈ្មោះចេញឈ្មោះហ្នឹងច្រើនជាងឆ្នាំ2012មានប្រមាណអីដល់ករណីប្តឹងឆ្នាំ2012ករណីប្តឹងប្រហែលជា2013នេះវាឡើងលើសពី2012អូបាទលើសពី2000ចុះសរុប2ឆ្នាំហ្នឹងបាននិយាយថាជាង1000ជាង1000ពាក្យបណ្ដឹងឆ្នាំ2012ប្រហែលជា700ជាងបាទឆ្នាំ2013ក៏
ជាង700ដែលយើងមិនទាន់គិតដាច់ឆ្នាំអូមានការបូកសរុបមើលទេថាមិនដឹងទាំងនឹងប្តឹងលើវិស័យអីខ្លះហ្នឹងអាចបញ្ជាក់បានកាលដែលប្តឹងមកនេះវាសំខាន់ផ្ដោតសំខាន់គឺអង្គភាពខាងពើពុកលួយគឺបានពិនិត្យទៅលើបណ្ដឹងដែលប្តឹងពីករណីពុកលួយករណីពុកលួយបាទហើយករណីដែលមិនមែនពុកលួយនោះគឺជាមិនមែនសមត្ថកិច្ចរបស់អង្គភាពខាងពើពុកលួយចង់ឲ្យបញ្ជាក់បន្តិចថាប្រជាពលរដ្ឋនឹងគាត់ប្តឹងក្នុងជាង1000ពាក្យបណ្ដឹងនឹងគាត់ប្តឹងទៅលើមន្ត្រីរដ្ឋាភិបាលហ្នឹងខាងសមាជិកក្រសួងមួយណែជាងគេមួយទៅការប្តឹងនេះភាកច្រើនច្រើនតែប្តឹងដែលមន្ត្រីដែលយើងតែងតាំងដោយអនុក្រឹត្យណាចុះណាតែងតាំងដោយអនុក្រឹត្យមិនជួងការប្តឹងមកវាមិនមែនជាពុកលួយក៏យើងឆ្លើយតបទៅម្ចាស់ម្ដងវិញដែរថាប្តឹងហ្នឹងគឺវាមិនពាក់ព័ន្ធអំពើពុកលួយទេចុះមិនបានន័យថាប្តឹងមន្ត្រីថ្នាក់ក្រោមៗបាទថ្នាក់ក្រោមបាទអរគុណងាកទៅលោកព្រៀបកុលវិញអង្គការដំឡើងភាពអន្តរជាតិនឹងលោកបានរកឃើញថាកម្ពុជានឹងជាប់ចំណាត់ថ្នាក់ពុកលួយជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ហើយក៏ជាប្រទេសដែលជាប់ចំណាត់ថ្នាក់ពុកលួយលំដាប់ទី160ក្នុងចំណោមប្រទេស175ទូទាំងពិភពលោកហើយនេះគឺជាការសិក្សារបស់អង្គការដែលកាលនោះអង្គការបានប្រាប់ថាសិក្សាទៅលើអ្នកជំនួញភាគភីច្រើនគឺបរិយាកាសវិនិយោគចង់ឲ្យលោកបញ្ជាក់បន្ថែមបន្តិចជុំវិញបញ្ហាហ្នឹងលោកអញ្ជើញបាទសូមអរគុណលោកមនវិចាសូមជម្រាបសួរប្រិមត្តស្ដាប់វិទ្យុអស៊ីសេរីសូមគ្រប់ឯកឧត្តមលោកប្រធានអង្គភាពប្រចាំពុករួយបាទតេតងនឹងសន្ទុះនៃការយល់ឃើញអំពើពុករួយឆ្នាំ2013នេះបាទដែលលោកមនវិចាបានជម្រាបនឹងសេចក្តីផ្ដើមមិញនេះគឺប្រទេសកម្ពុជាយើងបានទទួលចំណាត់ថ្នាក់160ក្នុងចំណោម177ប្រទេសណា177 175 177 177ក្នុងនេះខ្ញុំចង់ជម្រាបជូនសាធារណជនប្រជាពលរដ្ឋនិងស្ថាប័នពាក់ព័ន្ធឲ្យបានជ្រាបថាតួលេខនេះមិនមែនអង្គការតម្លាភាពជាអ្នកដាក់បន្ទុកនឹងផ្អែកទៅលើព័ត៌មានរបស់ខ្លួនឬក៏ការវិភាគរបស់ខ្លួនផ្ទាល់ទេគឺយើងយោងទៅលើប្រភពទិន្នន័យដែលអាចយកជាការបានចំនួន7ស្ថាប័នឯករាជ្យក្នុងនោះមានសន្ទុះនៃការប្រែប្រួលមូលនិធិ Bad Tellman ហើយទី2របាយការណ៍របស់ធនាគារពិភពលោកទី3របាយការណ៍វេទិកាស្ទង់មតិស្តីពីសេដ្ឋកិច្ចពិភពលោកសន្ទុះបាទទី4គឺសន្ទុះគម្រោងយុទ្ធធននិងនីតិរដ្ឋពិភពលោកទី5របាយការណ៍ស្តីពីកម្រិតយល់ដឹងរបស់អ្នកសេដ្ឋកិច្ចពីការកំណត់ក្រុមប្រទេសដែលមានហានិភ័យខ្ពស់របស់ស្ថាប័ននៅប្រទេសអង់គ្លេសទី6របាយការណ៍ពិភពលោកស្តីពីប្រទេសដែលមានហានិភ័យខ្ពស់និងទី7របាយការណ៍ស្តីពីការផ្ដល់ប្រឹក្សាហានិភ័យនៃនយោបាយនិងសេដ្ឋកិច្ចនៅអាស៊ីអញ្ចឹងជាការបូកសរុបប្រមូលផ្ដុំនៃទិន្នន័យពីស្ថាប័ន7ឯករាជ្យហើយយើងយកមកយើងធ្វើការបូកសរុបជាមធ្យមភាគដោយយើងបានពិនិត្យមើលថារបាយការណ៍ទាំងអស់ហ្នឹងមានលក្ខណៈស៊ីមេទ្រីគ្នាយើងមិនយកប្រភពព័ត៌មានតែមួយទេហើយក៏មិនមែន2ដែរយ៉ាងហោចណាស់3ប៉ុន្តែក្នុងករណីកម្ពុជាមានដល់តែ7ព្រោះយើងបារម្ភខ្លះលោកមានស្ថាប័នណាមួយលំអៀងឬក៏
ខ្វះចន្លោះឬក៏មាននិន្នាការនយោបាយអញ្ចឹងពំពេលនេះយើងមានការជឿជាក់ថាព័ត៌មានហ្នឹងប្រហែលជាឆ្លុះបញ្ចាំងក្នុងកម្រិតណាមួយនៃការបង្ហាញទស្សនៈយល់ឃើញរបស់អ្នកឯករាជ្យរបស់អ្នកសេដ្ឋកិច្ចអ្នកជំនាញក៏ដូចជាក្រុមអ្នកវិនិយោគដែលគេបានដឹងអំពីកម្ពុជាហើយមានអ្នកខ្លះនៅក្នុងប្រទេសកម្ពុជាអញ្ចឹងជាការបញ្យល់ឲ្យយល់អំពី CPI ហ្នឹងប៉ុន្តែខ្ញុំចង់ជម្រាបជូនថាវាជាសន្ទុះនៃការយល់ឃើញណាបាទសន្ទុះនៃការយល់ឃើញនេះមិនបញ្ជាក់ថាវាជាការពិតនឹងអញ្ចឹងទេពីព្រោះអីយើងអត់មានប្រភពអត់មានមធ្យោបាយណាមួយទៅវាស់អំពើពុករលួយឲ្យពិតបានទេព្រោះអំពើពុករលួយជាបញ្ហាស្មុគស្មាញណាជាបញ្ហាស្មុគស្មាញហើយគេដូចលក្ខគេមិនមែនធ្វើបញ្ចេញមកណាឲ្យយើងអាចទៅរកតួលេខបានទេមកដល់ពេលនេះគឺមិនមានឧបករណ៍ណាមួយផ្សេងដែលយើងអាចទៅវាស់កម្រិតអំពើពុករលួយទេប៉ុន្តែយោងតាមសន្ទុះនៃការយល់ឃើញនេះដែលអង្គការតម្លាភាពបានចេញឆ្នាំនេះជាឆ្នាំទី19ហ្នឹងណាបាទហើយកម្ពុជាយើងបានចូលទៅក្នុង CPI ហ្នឹង5ឆ្នាំបាទបាទអញ្ចឹងយើងឃើញថាយើងឃើញថាការយល់ឃើញមិនទាន់ល្អប្រសើរនៅឡើយទេយើងមានការសោកស្ដាយហើយខ្ញុំសង្ឃឹមថាយើងនឹងមានកិច្ចការងារត្រូវធ្វើច្រើនទៀតដើម្បីឆ្នាំក្រោយៗទៀតការយល់ឃើញនេះនឹងមានភាពល្អប្រសើរជាងនេះបាទខ្ញុំចង់ជម្រាបជូននៅក្នុងការបញ្យល់ស្ដីអំពី CPI ពុំមានមតិខ្លះគាត់យល់ថាអង្គការតម្លាភាពនឹងចេតនាំគ្នាដាក់បន្ទុកណាទៅដោយគ្មានមូលដ្ឋានឬក៏មានមន្ត្រីខ្លះគាត់បានចោទថាយើងមាននិន្នាការលំអៀងទៅខាងគណៈបកណាមួយចឹងទៅអញ្ចឹងមិនមែនទេយើងមិនអាចចោទស្ថាប័នធនាគារពិភពលោកឬក៏ស្ថាប័ន7ទាំងអស់នឹងគាត់លំអៀងទៅគណៈបកនយោបាយណាមួយទេបាទគឺសូមជម្រាបជូនចុះសរុបដែលលោកលើកឡើងមកគឺអំបញ្ញមិញហ្នឹងក៏ចង់មានន័យថាស្ថាប័នទាំង7ហ្នឹងគាត់បានទៅជួបជជែកគ្នាមួយអ្នកវិនិយោគអ្នករុស្ស៊ីហើយគេប្រាប់គាត់ថាពេលដែលទៅទិញសេវាពីរដ្ឋទៅអីចឹងមានការទាលុយទាកាក់អញ្ចឹងមែនទេបាទឬក៏យ៉ាងម៉េចគឺមានមតិយោបាយសិក្សាលំអិតរបស់គេនៅក្នុងហ្នឹងមានទាំងការសិក្សាតាមតួលេខក៏ដូចជាការសម្ភាសន៍ផ្ទាល់ហើយក្នុងហ្នឹងគឺគេមាននីតិវិធីរបស់គេហើយយើងជឿថាព័ត៌មានរបស់គេហ្នឹងគឺគេធ្វើមានលក្ខណៈមួយឯករាជ្យអញ្ចឹងយើងអាចឲ្យតម្លៃយ៉ាងម៉េចអានឹងជាការយល់ឃើញរបស់យើងណាបាទងាកទៅអាយដមវិញអាយដមតាំងពីដែល TI បានរកឃើញសិក្សាលើរបាយការណ៍ទាំង7នឹងមកហើយចេញសន្ទុះនឹងមកយើងអត់ទាន់បានទទួលការឆ្លើយតបពីខាង ACU ទេខាងអង្គភាពឆាំងពើពុកលួយទេអាយដមចង់មានប្រសាសន៍មិនជុំវិញយើងបាទជាការពិត TI ជាមួយ ACU យើងបានធ្វើ MOU ជាមួយគ្នាបាទបានធ្វើ MOU ជាមួយគ្នារួចហើយបាទហើយបើសិនជាយើងធ្វើ MOU ជាមួយគ្នាហើយបើសិនជាធ្វើទៅវាមិនមានការរីកចម្រើនអញ្ចឹងវាដៃគូយើងហ្នឹងវាមិនអន់ប៉ុន្តែអ្វីដែលទូលេខកម្រិតចាញ់មកដូចខាង TI លើកមិនអញ្ចឹងបាទអញ្ចឹងក៏ខ្ញុំយល់ថាគួរយើងជឿបានទេបាទបាទតើយើងជឿក្នុងកម្រិតណាហើយតួលេខហ្នឹងបានពីណាអាហ្នឹងជាសិទ្ធជាសិទ្ធរបស់គេបាទបាទគ្នាប្រមាណអ្នកហ្នឹងគាត់ចង់ដាក់ថាម៉េចដាក់ទៅប៉ុន្តែអ្វីដែលយើងមើលឃើញជាក់ស្ដែងនៅប្រទេសកម្ពុជាបាទយើងមើលឃើញអីខ្លះបើសិនជាមានអំពើពុករលួយបែបហ្នឹងសួរថារាជរដ្ឋាភិបាលអភិវឌ្ឍប្រទេសហ្នឹងបានដូចសពថ្ងៃហ្នឹងទេយើងមើលឃើញសមត្ថផលដែលរាជរដ្ឋាភិបាលកំពុងធ្វើតើវាបានដូចអញ្ចឹងទេទី1
ទី2យើងពិនិត្យទៅមើលអ្នកវិនិយោគដែលចូលមកស្រុកយើងនេះបើសិនជាមានអំពើពុករលួយបែបហ្នឹងសើគេចូលមកវិនិយោគទុនកើតទេទី3ខ្ញុំសូមជម្រាបជូនថាថ្ងៃ9ថ្ងៃស្អែកនេះជាទិវាអបអរសាទរក្នុងទិវាជាតិប្រឆាំងអំពើពុករលួយ9ធ្នូនេះគឺទម្លាប់ ACU យើងបានធ្វើបាន2ដងហើយបាទមួយឆ្នាំយើងធ្វើម្ដងដល់ថ្ងៃ9ធ្នូហ្នឹងអញ្ចឹងថ្ងៃស្អែកយើងធ្វើដល់ថ្ងៃស្អែកយើងធ្វើហ្នឹងមានក្រុមហ៊ុនធំមួយដែលជាក្រុមហ៊ុនធំជាងគេបាទដែលគេមកចូលមកដាក់វិនិយោគនៅស្រុកខ្មែរយើងគេនឹងចុះ MOU ជាមួយ ACU ជាមួយអង្គភាពខាងពើពុកពួកយើងតាមដឹងឮថាក្រុមហ៊ុនកូកាកូឡាបាទក្រុមហ៊ុនកូកាកូឡាត្រឹមត្រូវបាទអញ្ចឹងជាក្រុមហ៊ុនធំមួយបើសិនណាជាតាមទូលេខដែលដាក់មកអញ្ចឹងក្រុមហ៊ុននឹងអត់ចូលទេបាទបាទនេះយើងមិនសំដៅថាគេសរសេរថាម៉េចយើងជាសិទ្ធិផកគេគេសរសេរចុះប៉ុន្តែអ្វីដែលយើងមើលឃើញអ្វីដែលក្រុមហ៊ុនគេមើលឃើញគេមករោស៊ីស្រុកយើងដោយសារគេមិនជឿបាទមិនជឿថាអង្គើពុករលួយវាធ្ងន់ធ្ងរនៅស្រុកខ្មែរអញ្ចឹងទេនៅនៅកម្ពុជាយើងអង្គើពុករលួយធ្ងន់ធ្ងរបែបនេះទេអញ្ចឹងហើយបានគេហ៊ានមករោស៊ីស្រុកខ្មែរយើងបាទឃើញទេបានមកចូលកម្ពុជាយើងមិនមែនជាការដែលក្រុមហ៊ុននឹងគាត់យក ACU នឹងទៅជួយការពារគាត់ទេមានមន្ត្រីទាគាត់ខាងក្រមតុកខាងលើតុកឯងមានទទួលពលមាននឹងទេ ACU មិនបានទៅការពារក្រុមហ៊ុនទេបាទ ACU គឺជាអ្នកអនុវត្តច្បាប់បើសិនជាក្រុមហ៊ុននឹងចូលមក MOU ជាមួយ ACU បាទ ACU ត្រូវពិនិត្យមើលត្រូវនិយាយគ្នាឲ្យច្បាស់ថាក្រុមហ៊ុនអ្នកឯងមកមិនត្រូវសូកប៉ាន់ក្រុមតុកអីដូចយើងថានឹងទេមានក្រុមតុកមានអីចឹងទេគឺអត់មានទេបើមានក្រុមតុកអ្នកឯងក៏ត្រូវមានទោសដែរនេះយើងនិយាយអំពីច្បាប់ប្រឆាំងអំពើពុករលួយអ្នកសូកនិងអ្នកស៊ីមានទោសដូចគ្នាបាទប៉ុន្តែមិនមែនមានទោសមានន័យថាមានទោសស្មើគ្នាទេអ្នកស៊ីមានទោសពី5ឆ្នាំទៅ10ពី7ឆ្នាំទៅ15ឆ្នាំបាទតែអ្នកសូកមានទោសពី5ឆ្នាំទៅ10ឆ្នាំអញ្ចឹងវាមានទោសដូចគ្នាប៉ុន្តែមិនមែនជាទោសស្មើគ្នាទេអញ្ចឹងយើងពិនិត្យមើលថាអ្វីដែលទូលេខចេញមកអញ្ចឹងមកអានេះវាសំខាន់សិទ្ធផលគាត់ចង់ដាក់មិនដាក់ទៅយើងធ្វើការអភិវឌ្ឍនៅប្រទេសរបស់យើងយើងធ្វើកិច្ចការនៅប្រទេសរបស់យើងយើងធ្វើយ៉ាងណាដើម្បីលុបបំបាត់អំពើពុករលួយបាទការដែលមានអំពើពុករលួយទើបយើងមានច្បាប់ហើយប្រទេសណាដែលមិនមានអំពើពុករលួយនៅលើពិភពលោកយើងនេះប៉ុន្តែបានទួលលេខនឹងហើយនឹងចាត់វិធានការបន្តទៀតរៀបចំយុទ្ធសាស្ត្របន្តទៀតដើម្បីឲ្យទួលលេខនឹងថយចុះទេពីព្រោះថាលើថាទួលលេខទាំងអស់ហ្នឹងបើសិនជាវាថយចុះនៅកម្រិតល្អនឹងមានប្រយោជន៍សម្រាប់កម្ពុជាដែរអាដាមបាទអានេះទួលលេខនេះខ្ញុំមិនខ្វល់ពីទួលលេខនេះទេអានេះខ្ញុំនិយាយតាមការពិតបាទបាទខ្ញុំគិតថាអង្គភាពប្រឆាំងអំពើពុករលួយត្រូវពិនិត្យទៅលើច្បាប់ទៅលើផែនការយុទ្ធសាស្ត្ររបស់ក្រមព្រឹក្សាជាតិប្រឆាំងអំពើពុករលួយពិនិត្យទៅលើផែនការសកម្មភាពផលអង្គភាពប្រឆាំងអំពើពុករលួយតើក្នុង5ឆ្នាំយើងធ្វើអីខ្លះអញ្ចឹងមួយឆ្នាំនេះយើងធ្វើអីឆ្នាំក្រោយយើងធ្វើអីអញ្ចឹងយើងពិនិត្យទៅលើទិដ្ឋភាពច្បាប់វិញបាទអញ្ចឹងយើងគិតថាអំពើពុករលួយ
ខ្វះតាងនៃអំពើពុករលួយវាមិនមែនស្រួលទេអត់អត់ងាយរកឃើញទេខ្វះតាងនៃអំពើពុករលួយហ្នឹងវាជាផលលំបាកផុតអញ្ចឹងហើយយើងទៅវាស់កម្រិតនៃអំពើពុករលួយវាស់តាមកម្រិតណាដោយលោកខាង IT គាត់ PI គាត់មានថាមិនអញ្ចឹងថាគ្មានស្អីទៅវាស់បានទេហើយខ្វះតាងនៃអំពើពុករលួយក៏មិនមែនយើងស្រួលរហូតដែរឃើញទេបាទអញ្ចឹងអង្គភាពធ្វើតើតមានខ្វះតាមានឯកសារសាក់សៃត្រឹមត្រូវបានយើងចោតប្រកាន់បុគ្គលនោះពុករលួយបានបាទមិនតែទេយើងទៅចោតប្រកាន់ថាបុគ្គលកឃើញគេមានរថយន្តទំនើបជីយើងថាគេពុករលួយឬមួយឃើញគេមានស្អីយើងថាគេពុករលួយអានោះជាការថាប៉ុន្តែច្បាប់ប្រចាំពើពុករលួយមិនថាអញ្ចឹងទេបាទបាទយល់អាដាមតកតងរឿងអាដាមមានលើកឡើងពីផោះតាខ្ញុំចង់បានប្រសាសន៍អាដាមជុំវិញរឿង Global Fund បានរកឃើញអង្គពុករលួយនៅក្នុងក្រសួងសុខាភិបាលមកទល់ពេលនេះតើរបាយការណ៍ស៊ើបអង្កេតរបស់ Global Fund ហ្នឹងអាចជាផោះតាមួយជាពលឺមួយឲ្យអង្គភាពប្រឆាំងអង្គពុករលួយហ្នឹងស៊ើបអង្កេតអង្គពុករលួយនៅក្នុងក្រសួងសុខាភិបាលកាលពីឆ្នាំកន្លងទៅដែល Global Fund បានរកឃើញទីទេអាដាមបាទខ្ញុំកន្លែងនេះក៏ខ្ញុំចង់ជម្រាបជូនដល់មហាជនដែលកំពុងស្ដាប់វិទ្យុអាស៊ីសេរីដែរហើយក៏ចង់ឆ្លើយនៅសំណួររបស់លោកដែលបានសួរមកខ្ញុំនឹងដែរបាទព្រោះថាខ្ញុំឆ្ងល់ត្រង់ចំណុចណាត្រង់ថា Global Fund នេះបាទបើគាត់រកឃើញថាមានអំពើពុករលួយហេតុអីបានគាត់ចេះតែដើរគេចពីអង្គភាពប្រឆាំងអំពើពុករលួយមិនគាត់មិនចូលទៅក្នុងអង្គភាពប្រឆាំងអំពើពុករលួយយកផោះតាងទៅដាក់ថាខ្ញុំរកឃើញផោះតាងអំពើពុករលួយក្រសួងសុខាបានធ្វើចេះបាទមិនគាត់មិនទៅជួបអង្គភាពយើងខ្ញុំបើកទ្វារ24ម៉ោងរងចាំតែបណ្ដឹងពីរឿងពុករលួយតាអញ្ចឹងបានន័យថាមិនចាត់ការទេព្រោះថាមិនមានបណ្ដឹងរបស់ Global Fund មិនមានន័យថាមិនចាត់ការទេมันមានពាក្យបណ្ដឹងมันចាត់ការប៉ុន្តែយើងឆ្ងល់ថា Global Fund គាត់ដើរទៅនិយាយថាក្រសួងសុខាបាលចេះចុះពុករលួយចេះចុះមិនគាត់มันចូលទៅឲ្យចំកន្លែងក្រសួងពុករលួយហ្មងទៅគាត់ទៅរកទៅអាកន្លែងដែលមិនមែនជាភារកិច្ចដែលគេធ្វើនោះភារកិច្ចប្រឆាំងធ្វើពុករលួយគឺមានតែអង្គភាពប្រឆាំងធ្វើពុករលួយមួយគត់ដែលធ្វើពីរឿងអំពើពុករលួយនេះការបើកស៊ើបអង្កេតនៅអង្គភាពពុករលួយមានតែមន្ត្រីនគរបាលយុតិធម៌នៃអង្គភាពប្រចាំភើពុករលួយមួយគាត់អញ្ចឹងសរុបមកវិញចង់ដឹងថាករណីហ្នឹងតើ ACU ហ្នឹងនឹងសើបហើយនឹងបានសើបខ្លះទីបានអញ្ចឹងខ្ញុំកំពុងតែដាក់បញ្ហាថាខ្ញុំឆ្ងល់ថាហេតុអីបានគាត់ផល fan ហ្នឹងគាត់ចេះតែដើរគេចចេញពីអង្គភាពហ្នឹងមិនគាត់មិនចូលទៅជួបយកបោះតាំងទៅដាក់បង្ហាញចុះបាននេះថាមិនទាន់បើកការស៊ើបអង្កេតទេឬក៏យ៉ាងម៉េចឯដល់អានេះខ្ញុំបានជម្រាបមិញហើយថាការស៊ើបអង្កេតទៅលើអ្វីមួយបាទតើតើវាមានភ័ស្តុតាងឃើញណាតើតើវាចង្អុលបង្ហាញឲ្យបានច្បាស់លាស់ហើយម្ចាស់ fan ហេតុអីបានជាមកជួបបាទអញ្ចឹងបាននេះថាមិនទាន់ទេចង់បានថាទាន់ឬមិនទាន់តែប៉ុណ្្នឹងទេឯដល់បាទចង់បានថាស៊ើបឬនៅឬតែប៉ុណ្្នឹងគឺក៏នៅទេការស៊ើបអង្កេតដូចខ្ញុំបានជម្រាបអញ្ចឹងការស៊ើបអង្កេតបោះដើមពុករលួយទៅលើបុគ្គលមួយឬមួយចង់ចោទប្រកាន់គេថាបុគ្គលនោះជាបុគ្គលពុករលួយបាទតើតើយើងមានភ័ស្តុតាង
មានសាស្ត្រស្័យមានឯកសារឲ្យបានច្បាស់លាស់បានយើងចោទគេបានអញ្ចឹងហើយក្នុងច្បាប់ប្រជាពលរដ្ឋលួយផងយើងបានចែងនៅក្នុងមាត្រាមួយថាបើសិនជាយើងប្តឹងបរិហាមិនពិតកាលណាប្តឹងបរិហាមិនពិតយើងមានទោសព្រោះច្បាប់នេះវាយុត្តិធម៌ត្រង់ហ្នឹងត្រង់យើងការពារអ្នកដែលត្រូវគេប្តឹងនិងអ្នកដែលត្រូវប្តឹងគេអ្នកដែលប្តឹងគេបាទយើងការពារទាំងសងខាងបាទបាទច្បាប់នេះគឺការពារអញ្ចឹងបាទអរគុណយើងមិនទាន់ទទួលបានចម្លើយតែឧត្តមថាសើមគេឬក៏នៅទេបាទ